បលិមឺ pressure pressure ស្រុកអរ៉ាបាទអូស្រុកអរ៉ាឥឡូវត្រឡប់ pressure និយាយពីស្រុកស្នួលឥឡូវទៅអរ៉ាសិនណាបាទអរ៉ាសិនទៅអរ៉ាសិនមកបាទអញ្ចឹងបាននិយាយថានេះគឺចង់និយាយពីមន្ត្រីនៅក្នុងទេបាទគឺលោកប្រាក់អ៊ីឡេងគាត់មានឱកាសត្រឡប់មកកាន់ខេត្តពោធិ៍សាត់វិញបាទដោយគាត់ប្រព្រឹត្តមិនប្រក្រតីបាទបាទអញ្ចឹងបាននិយាយថាពីមុនគាត់ចេញពីកន្លែងនេះមិនសាហើយហើយតែឥឡូវនេះគាត់ត្រឡប់មកវិញគឺថាគាត់ស្រង់ដើមបាទស្រង់ដើមបាទអញ្ចឹងគាត់ថាបាត់ល្មើសព្រៃឈើនៅដែនជម្រកសត្វព្រៃភ្នំអរ៉ាល់ខេត្តពោធិ៍សាត់បាទបាននឹងកំពុងកក្រើកឡើងវិញបន្ទាប់ពីមានវត្តមានរបស់លោកប្រាក់អ៊ីឡេងបាទប្រធានក្រុមល្បាតពិសេសនៃមន្ទីរបរិស្ថានខេត្តពោធិ៍សាត់ដែលបានត្រឡប់មកកាន់ការងារចាស់វិញបាទអញ្ចឹងបានណាពីមុនគាត់ចាញ់ទៅផ្សារហើយចាញ់ទៅផ្សារដល់ពេលឥឡូវគាត់មកវិញបាត់មើលមានកាន់លើដើមកាន់លើដើមមិនចេះលោកប្រាក់អ៊ីឡេងត្រូវបានថ្នាក់លើរបស់ខ្លួនដកបញ្ឈរជើងមួយរយៈដោយសារតែបញ្ហាបាត់ល្មើសព្រៃឈើនៅតំបន់ដែនជម្រកសត្វព្រៃភ្នំអរ៉ាល់បាទប៉ុន្តែដោយសារមានការសម្របសម្រួលពីលោកប៉ាន់មរកតបាទប្រធានមន្ទីរបរិស្ថានខេត្តពោធិ៍សាត់បាទទើបលោកប្រាក់អ៊ីឡេងមានឱកាសមកប្រព្រឹត្តបាត់ល្មើសនៅព្រៃភ្នំអរ៉ាល់នេះសារជាថ្មីទៀតអីយ៉ាអញ្ចឹងបែរថាគាត់ទៅភាសាហើយប៉ុន្តែដោយសារមានលោកប្រធានមន្ទីរលោកប៉ាន់មរកតបាទគាត់ជួយសម្របងល់ព្រោះគាត់ដឹងថាលោកប្រាក់អ៊ីឡេងនេះប្រាក់ប្រាក់អ៊ីឡេងនេះគាត់ប្រកែហោបាទហោហោហោអបចោលអញ្ចឹងគាត់សម្របងល់ឲ្យមកវិញប៉ុន្តែមានអីពេលដែលគាត់ត្រឡប់មកវិញមិនមែនមកក្រាបណាគឺបណ្ដោយឲ្យមានបាត់ល្មើសស្រេចតាមពើចិត្តបាទហើយនៅក្នុងករណីនេះប្រពន្ធបារីកាថាមានបាត់ល្មើសព្រៃឈើមានដឹកគោយន្តជាច្រើនបាទក្នុងមួយថ្ងៃមិនតិចទេបាទគឺមានការបង់ប្រាក់ទៅឲ្យលោកប្រាក់អ៊ីឡេងនៅក្នុងនោះគឺគេដាក់ថាបើសិនជាគោយន្តទាំងអស់ដឹកចេញពីព្រៃមកគឺមិនបង់លុយឲ្យលោកប្រាក់អ៊ីឡេងទេគឺចេញមិនបានទេគោយន្តបាទនៅជុំបងធ្វើដូចនៅខេត្តកាចេះស្រុកស្នួលទៅដឹកជាម៉ូតូបន្តិចទីដូចជាកាឌីអញ្ចឹងណាបាទអរគុណយូនធម្មហើយតែតបងហើយប៉ុន្តែម៉ូតូអត់បងទេណាម៉ូតូថាប៉ិតនេះគឺជីវភាពតុបតាចរបស់ប្រជារដ្ឋយើងបាទបាទអញ្ចឹងខាងអាជ្ញាធរក៏ដូចសម្បត្តិកិច្ចពាក់ព័ន្ធគេអនុគ្រោះឲ្យគាត់បាទបាទវាមិនជាធំដុំដូចដឹកឡានជីដុបអីទេបាទបាទគូយុនគូអីតែបង្ក្រាបចឹងហើយបាទពលដឹកចាស់ចាស់ណាបាទហើយម្យ៉ាងទៀតដូចបងប្អូនដែលគាត់ដឹកតាមម៉ូតូបើសិនជាគាត់ទៅគាត់ដួលណាបាទគាត់ដួលជួនកាលអាចស្លាប់ដល់គាត់បាទធំឈើធំណាស់បាទឈើបាទមួយដុំមួយដុំជួនកាលគាត់ដឹក3ដុំអីនោះបាទ3ដុំគាត់បាក់ទុបបាទដល់ពេលចឹងបណ្ដោយគាត់ទៅហើយបើគាត់ដួលដល់ចិត្តឯងចុះកុំខាត់គាត់កុំខាត់គាត់បាទហើយបើខាត់គាត់យើងខាត់ទៅប៉ះគាត់មានគ្រោះថ្នាក់ទៅវាមានទោសដល់យើងទៀតអ្នកខាត់ហ្នឹងបាទចឹងបានឃើញថានៅតាមព្រំដែនមួយចំនួនគេបណ្ដោយឲ្យគាត់ដែរគេជាបាត់ភ្នែកទេណាបាទហើយគាត់យកទៅលួឲ្យអង្ញាទេបាទហើយដល់ពេលយូរអង្ញាដឹកចេញចឹងទៅបាទមានអ្នករត់ការរត់អីចឹងទៅចឹងពាក់ព័ន្ធនឹងរឿងលោកប្រាក់អ៊ីឡេនេះហើយនឹងលោកប៉ាន់មរកតប្រជាពលរដ្ឋរកដូចជាមន្ត្រីនៅទីនោះបាននិយាយថាលោកប្រាក់អ៊ីឡេងពេលគាត់ត្រឡប់ទៅវិញនេះលើកទី2គឺគាត់ធ្វើលើកពីលើកទី1ទេធម្មតាទេដឹងចិត្តទៅបាទព្រោះពីមុនឆ្នាក់លើគាត់ក្រសួងបាត់ដកទៅដោយសារគាត់មានបាត់មានកំហុសរឿងប្រិឈើនេះដោយសារគាត់មិនមកក្រាបបាទបានឆ្នាក់លើដកចេញអូអញ្ចឹងបានគាត់មកវិញគាត់ប្រក្រាបយកមកបាទដល់ពេលឥឡូវគាត់សន្យាសង្ស័យគាត់ធ្វើកិច្ចសន្យាបាទខ្ញុំចូលវិញខ្ញុំនឹងបង្ក្រាបឲ្យលើសចំនួនបាទពី1ទៅ5អីចឹងទៅបាទអត់ទេតាមពិតទៅរឿងនេះក៏ជាចាត់ទុកជាការល្អប្រយ៉ាងដែរព្រោះគាត់ដឹងតំបន់ព្រោះតំបន់នេះគឺជាតំបន់គេថាព្រៃអាចបាទព្រៃអាចរបស់គាត់គាត់រឿងអីគាត់ដឹងកន្លែងឈ្មោះណាដឹកចេញតបណ្ណាច្រករបៀងណាគាត់ដឹងណាបាទអញ្ចឹងគាត់ទៅវិញគឺដូចឲ្យគាត់ទៅប្រព្រឹត្តទៅអញ្ចឹងអញ្ចឹងឈ្មោះទាំងអស់អ្នកណាក៏ខ្លាចគាត់ដែរព្រោះគាត់ដឹងផ្លូវចាហើយដល់ពេលដឹងផ្លូវពីមុនគាត់តែនិយាយប្រាប់គេថាពីមុនដូចថាមកលមកមកគោយន្តអញ្ចឹងយក4 20ម៉ឺនអញ្ចឹងណាបាទប៉ុន្តែឥឡូវអត់ទេអាចយកច្រើនជាងមុនព្រោះមិនយកច្រើនជាងមុនមិនបានបាទព្រោះគេឲ្យមករត់មិនតឹងបាទអញ្ចឹង
Thì ở đây mình tăng, ở đây mình tăng một crab thế, bởi tại quạt lực tới lực đi, rồi mình tăng cái này lùi. Tại một crab vô mạch cát, chỉ năng bài bọc quạt. Chẳng, bởi chìa bởi đó, có thể mình dù mình chạp thế, tạm bất nơi đập bọn bây phân ở ra là mình chẳng áo hoa chứa. Đã khai bố sát, mình đập thạt đôi sở máu chẳng. Mình cao bởi crab thế, bởi crab mà nó. Tại sao mình sẽ áo hoa mạch, tại sao mình tăng bị hiền, mình tăng bị nửa cổ bà, mình tăng bị bạc thàn, miền cướp chậm ót chậm róc chậm lắm cứ non như thế giờ lùi và mình từ cà phê thế mình từ bạc ra thì cứ non như thế giờ lùi đi và đặt cô đau đứng cầm tha lục đặt cà phê lục đặt ấy mẹ thế lục đặt cô đau cứ đặt cô đau giờ lùi đi lục có bậc cai chỉ mới thiền âm mà sao thiền âm bàn cho ta hai thiền âm bàn đằng bàn na bàn hiền dây và bờ sân chỉ lục đặt và bàn đằng hao anh nên miền suốt bờ lục đặt hao bữa em miền bảo hai má em chẳng tại sao lúc đã cho lôi vừa lúc mình cho lôi cái sao còn hiền chánh thôi đây miền nhạc lắm luôn nhung lư cái dây tha là hốt đo nhung nhung ao cái chỗ được thấy cái cáp tiếp hãy cho cái cáp ở trong vô lụa anh luôn ai chia sự mặt cái chấm niên hói ao kia cái cáp hay dùng lụa cọt hãy cắt vô lụa cọt bằng sợi thế hãy bắt cả hiền vô lụa đẹp xem cứ chạm vào đầu và chẳng biết đâu chẳng nghe năng chẳng và tôi mới bánh bánh sạch bấy rồi mình sạch là bí hết bánh bánh sạch bấy đừng ní cái thác đây mà khang chắp đầy nhàng chùi và bên dưới trớ ok ở chặt nè nên sẽ bắt cái bẹp con rừng bây chơi đi lúc mời mình tên bà lúc công kết tập đi với cháu đã phải quê nhưng cả được kết đi với cháu sừng cung chiếc bà dương phong bà rồi bà dương đã xa bây bán cứ có đôi dương đã xa sắt tẹp ổn nâng ba đai bà bộ sắt này không bây mình chưa ăn bập hết nè bà bảo sẽ dương cặp ổn tới sắt tẹp ổn nâng vì rốt tờ tê sức kháng tích bà đọc bây chấm dương nó càng tờ khó tới ai bà cái tết chăm bèm bảo chứ nam tiết chấm